ជិះក្នុងឡានយូរដូចជារឿងចង់រកកលថប់ខ្យល់មិនទេមានក្លិនមិនល្អនៅក្នុងឡានឬអាចបង្កឲ្យកើតជារោគផ្សេងៗឬឆាប់ឈឺតាមពិតមកពីតម្រងខ្យល់សោះ Air filter នេះមានតម្លៃថោកទេតែបើវានាំទុកដល់គេដល់ឯងវិញគឺវាធ្វើឲ្យអស់លុយច្រើនជាមិនខានប៊ូស៊ីឆាប់ខូចស៊ីសាំងច្រើនមិនតាន់ដល់អាយុកាលផងក៏ខូច Air filter តម្រងខ្យល់វាមាន2នៅក្នុងម៉ាស៊ីនមួយនិងនៅក្នុងកាប៊ីននៃរថយន្តមួយ Air filter នៅក្នុងកាប៊ីនវាមានតួនាទីបន្សុទ្ធខ្យល់មិនថាយើងប្រើប្រាស់កង្ហារម៉ាស៊ីនត្រជាក់ជាលក្ខណៈខ្យល់ក្នុងឬខ្យល់ក្រៅទេគឺសុទ្ធតែឆ្លងកាត់វាពេលខ្លះយើងនៅក្នុងឡានយូរយូរទៅក៏ដូចជារៀងថប់ថប់ក៏ដោយសារតែសម្បុក air វាក៏ក្រិចពេកវាក៏បណ្ដាលឲ្យមានក្លិនមិនល្អនៅក្នុងឡានឬអាចបង្កឲ្យកើតជារោគផ្សេងៗឬឆាប់ឈឺវាក៏អាចបង្កជាបញ្ហាដល់ប្រព័ន្ធម៉ាស៊ីនត្រជាក់ទៀតផងតម្រងខ្មៅខ្លាំងឬដាច់រហែកគឺត្រូវផ្លាស់ប្ដូរចេញភ្លាមយើងអាចសម្អាតតម្រងខ្យល់បានដោយដោះវាចេញហើយរកអីផ្លុំវាចេញបន្តិចទៅគឺចប់ហើយ Air filter នៅក្នុងម៉ាស៊ីនគឺជាអ្នកបន្សុទ្ធខ្យល់កខ្វក់កំទេចកំទីល្អងធូលីដែលចូលទៅក្នុងបន្ទប់ចំហេះយើងដឹងហើយថាម៉ាស៊ីនអាចបង្កើតកម្លាំងបានដោយសារតែខ្យល់និងចំហេះកាលណាខ្យល់នោះមានភាពកខ្វក់ខ្លាំងចំហេះក៏ដុតមិនបានសព្វល្អការផ្លាស់ប្ដូរតម្រងខ្យល់ឲ្យបានទៀងទាត់ក៏ជួយបង្កើនអាយុកាលម៉ាស៊ីនឲ្យប្រើប្រាស់បានយូរអង្វែងផងដែរដោយសារតម្រងខ្យល់ត្រូវបានផលិតឡើងដើម្បីច្រោះយកកំទេចកំទីសារធាតុកខ្វក់ដែលអាចចូលមកបំផ្លាញផ្នែកផ្សេងៗនៃគ្រឿងម៉ាស៊ីនបានដូចជាស៊ីឡាំងពីស្តុងជាដើមកាលណាមានដីកំទេចកំទីនៅក្នុងម៉ាស៊ីនវាធ្វើឲ្យប្រេងម៉ាស៊ីនឡើងកកដូចគ្នាអញ្ចឹងប្រេងម៉ាស៊ីនយើងក៏ឆាប់អស់អាយុកាលខ្យល់កខ្វក់ក៏ធ្វើឲ្យលបាយសាំងឆេះអត់សពប៊ូស៊ីឆាប់ខូចឲ្យផ្កាភ្លើងអត់ល្អស៊ីសាំងច្រើនធ្វើឲ្យប៊ូស៊ីប្រឹងបាញ់សាំងរហូតដល់មានបញ្ហាដល់ប៊ូស៊ីទៀតនិយាយទៅ Air filter នេះមានតម្លៃថោកទេតែបើវានាំទុកដល់គេដល់ឯងវិញគឺវាធ្វើឲ្យអស់លុយច្រើនជាមិនខានជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនាអញ្ចឹងបើសិនជាបងប្អូនមិនទាន់បាន like ឬ follow page សូមជួយធ្វើការ like ឬ follow page ម្នាក់មួយផងដើម្បីជាកម្លាំងចិត្ត។